ជម្រាបសួរដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាជួបជាមួយនឹងខ្ញុំបាទម្ដងទៀតហើយ Bentley ថ្ងៃនេះដែរខ្ញុំមាននៅមុខម្ហូបមួយមានឈ្មោះថាកន្ធាយឆាក្ដៅសម្រាប់បាក់កន្ធាយនេះដែរគឺថាបាទបងប្រុសបាទគាត់បានទិញឲ្យខ្ញុំឆាអោទេបងប្អូនយើងទាំងអស់គ្នានឹងហីហើយចំនួន3ក្បាលសម្រាប់កន្ធាយនេះដែរគឺថាតូចតូចទេពុកម៉ែបងប្អូនយើងទាំងអស់គ្នានឹងហីមួយគឺថាប្រហែលជា7ខាំនឹងហីសម្រាប់អាកាធីទងន់ប្រហែលជា6 7ខាំនេះដែរហូបអត់សូវឆ្ងាញ់ប្រហែលទេអានឹងបាទខ្ញុំជាអ្នកលក់បាទខ្ញុំនិយាយប្រាប់តាមត្រង់តែហ្នឹងហើយសម្រាប់អាកាធីដែរបើសិនជាបងប្អូនយើងទាំងអស់គ្នាបាទចង់ហូបឆ្ងាញ់យើងទិញប្រភេទពួកអាមកាឡូឡៅហ្នឹងហើយបាទសាច់វាហូបទៅដឹងតែឆ្ងាញ់ហើយហ្នឹងហើយឥឡូវកុំអោយខាពេលវេលាយូរបាទខ្ញុំយកអាកាធីយើងបាទទៅកាប់បាទដើម្បីស្រស់វាបន្តិចសិនតោះទៅទស្សនាជាមួយខ្ញុំទាំងអស់គ្នាឥឡូវឃើញថាទឹកយើងពុះហើយបងប្អូនយើងទាំងអស់គ្នានឹងយើងចាប់ផ្ដើមបាទស្រុកជាមួយកធាយើងមកសម្រាប់កធានេះដែរបងប្អូនយើងទាំងអស់គ្នាបាទមុននឹងយកទៅធ្វើបងប្អូនយើងទាំងអស់គ្នាបាទគួរតែស្រុកវាបាទជាមួយនឹងទឹកក្តៅបន្តិចសិនហ្នឹងហើយបងប្អូនយើងទាំងអស់គ្នាបាទកាប់ហើយបាទយកទៅស្រុកក៏បានឬមួយបាទស្រុកទាំងមូលក៏បានដែរហ្នឹងហើយហើយយើងកុំភ្លេចបាទបកសបកបាទនៅខ្នងហើយនៅទ្រូងវាផងហ្នឹងហើយវាមានសបកស្ដើងស្ដើងហើយសម្រាប់ការស្រុកកធាដែរបងប្អូនយើងទាំងអស់គ្នាបាទស្រុកតាលមោមទៅបានហើយចាំយើងយកវាយកទៅឆាបងប្អូនយើងទាំងអស់គ្នាបាទអាចមើលទឹកនឹងបានហ្នឹងហើយទឹកដែលខ្ញុំស្រុកកធាខ្ញុំគឺថាវាខ្មៅល្អមកដោយទឹកលូយ៉ាងហ្នឹងហើយឥឡូវនេះដែរឃើញថាកធាយើងស្រុកប៉ុណ្ណឹងបានហើយបាទយើងចាប់ដើមបាទស្រង់វាមកសម្រាប់បាទកធាដែរបាទខ្ញុំសូមបញ្ជាក់ក្នុងវីដេអូនេះហើយថាខ្ញុំអត់មានលក់កធាទេបងប្អូនយើងទាំងអស់គ្នាហ្នឹងហើយបើសិនជាបងប្អូនយើងទាំងអស់គ្នាបាទចង់ហូបកធាបងប្អូនយើងទាំងអស់គ្នាបាទអាចទិញមកពីក្រៅមកបាទយកឲ្យខ្ញុំធ្វើឲ្យអាហ្នឹងបាទខ្ញុំទទួលធ្វើឲ្យហ្នឹងហើយតែបើសិនជាឲ្យខ្ញុំលក់បាទខ្ញុំអត់ទទួលលក់ទៀតទេដោយសារថាប្រភេទពួកសត្វហ្នឹងបាទខ្ញុំអត់ទាំងហូបផងបើសិនជាឲ្យខ្ញុំបាទធ្វើលក់ទៀតវារត់តាពិបាកហ្នឹងឯងបងប្អូនយើងទាំងអស់គ្នាអញ្ចឹងសង្ឃឹមថាបងប្អូនយើងទាំងអស់គ្នាបាទយល់ឥឡូវនេះដែរឃើញថាកធាយើងបានស្រង់ហើយអស់ហើយកុំឲ្យខាត់ពេលវេលាពុកម៉ែបងប្អូនយើងទាំងអស់គ្នាយូរតោះទៅទស្សនាបាទរបៀបបាឆាកធាជាមួយនឹងខ្ញុំទាំងអស់គ្នាសម្រាប់កធានេះដែរបងប្អូនយើងទាំងអស់គ្នាបាទស្រង់ហើយបាទយកទៅលាងទឹកផងហ្នឹងឯងតោះឥឡូវនេះដែរយើងចាប់ផ្ដើមបាទចាក់ប្រេងឆាបាទដើម្បីរំលីងគ្រឿងយើងបាទឲ្យឡើងឈ្ងុយបន្តិចសិនចាំយើងចាប់ដើមបាទដាក់គ្រឿងចូលបន្ថែមទៀតសម្រាប់ម្ទេសដែរបើសិនជាពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទអត់ចូលចិត្តហឹរទេអត់ចាំបាច់ដាក់ក៏បានដែរតែសម្រាប់បងប្រុសនឹងឯងក៏សុំហឹរខ្លាំងហ្មងនឹងឯងអញ្ចឹងបាទខ្ញុំដាក់ម្ទេសនេះក៏មិនតិចក្របដែរបងប្អូនយើងទាំងអស់គ្នាបាទអាចមើលបានក្នុងវីដេអូមួយនេះឥឡូវនេះដែរយើងចាប់ដើមបាទរំលីងវាបាទឲ្យឡើងឈ្ងុយបន្តិចសិនចាំយើងចាប់ដើមបាទចាក់ជាមួយនឹងគល់ល្ក្រៃល្ក្រូចបាទរំដេងយើងចូលនឹងឯងយើងចាក់គ្រឿងយើងចូលមកហើយយើងចាប់ដើមបាទឆាវាឲ្យឡើងឈ្ងុយបន្តិចសិនចាំយើងចាប់ដើមបាទដាក់គ្រឿងចូលបន្ថែមទៀតនេះដែរឃើញថាបាទគ្រឿងយើងឡើងឈ្ងុយល្អហើយយើងចាប់ដើមដាក់ជាមួយនឹងទឹកត្រីប្រេងម្ទេសឥឡូវនេះដែរយើងចាប់ដើមបាទឆាវាបាទឲ្យរៀងឡើងឈ្ងុយបន្តិចសិនចាំយើងចាប់ដើមបាទចាក់ជាមួយនឹងសាច់កធាដែលយើងបាទបានស្រុះមិញចូលសម្រាប់បាទកធាដែរខ្ញុំសេចក្ដីប្រាប់បងប្អូនយើងទាំងអស់គ្នាថាបើសិនជាយើងបាទចង់ហូបវាបងប្អូនយើងទាំងអស់គ្នាបាទគួរតែបាទទិញកធារៀងធំធំហ្នឹងឯងសាច់វាណែនល្អណាស់មួយគីឡូឡើងអញ្ចឹងទៅបាទសាច់រៀងណែនណែនល្អហើយប្រភេទពួកអា6 7ខាំមិនមែនថាវាមិនឆ្ងាញ់ទេគាត់ថាបាទសាច់វាអត់សូវណែនដោយអាប្រភេទពួកអាមួយគីឡូជាងណាអញ្ចឹងអានឹងស៊ីសងលើបងប្អូនយើងទាំងអស់គ្នាទេហ្នឹងហើយបងប្អូនយើងទាំងអស់គ្នាបាទចង់ហូបអា6 7ខាំក៏បានអាមួយគីឡូក៏បានដែរបើសិនជាទឹកលូយើងវាអត់ទៅដល់បាទតែញ៉ាំមួយគីឡូអញ្ចឹងបាទយើងតែញ៉ាំ6 7ខាំទៅឥឡូវនេះដែរយើងចាប់ដាក់បាទដាក់ជាមួយនឹងប្រេងខ្យងចាប់ដើមបាឆាវាបាឲ្យសពគ្រឿងគ្នាបន្តិចសិនចាំយើងចាប់ដើមបាដាក់គ្រឿងចូលបន្ថែមទៀតប្រាប់បាកធីដែរគឺទូទៅអាសាគ្រឿងបងប្អូនយើងទាំងអស់គ្នាបាគាត់យកទៅចំហុយខ្ទឹមសបាចំហុយប៉មទេសបាឬមួយបាចំហុយថ្នាំចិនអីបងប្អូនយើងទាំងអស់គ្នាបាអាចសាកធ្វើតាមខ្ញុំបានហ្នឹងហើយឥឡូវនេះដែរយើងចាប់ដើមបាដាក់ជាមួយស្ករសប៊ីចេងម្សៅស៊ុបហើយបងប្រុសបាគាត់បានឲ្យខ្ញុំបាដាក់អំបិលទុំមកកូនដុំឲ្យគាត់ផងហ្នឹងហើយបងប្អូនយើងទាំងអស់គ្នាបាក៏អាចបាសាកធ្វើនៅបាកធីឆាក្ដៅនេះហូបខ្លួនឯងបានដែរ
ហើយបើមានរសជាតិមិនគុំភ្លេចបាទជួយខមមិននៅក្រោមវីដេអូនេះម្នាក់មួយផងឥឡូវនេះដែរយើងចាប់ដើមមកឆាវាឲ្យរៀងសັບគ្រឿងគ្នាបន្តិចសិនពុកម៉ែបងប្អូនយើងទាំងអស់គ្នាអ្នកដែរឃើញថាបាឆាយើងបារៀងស្ងួតពេកបាខ្ញុំដាក់ជាមួយនឹងទឹកស៊ុបបាចំនួនកន្លះវែកហើយយើងចាប់ដើមបាឆាវាមកត្រឡប់ពីត្រឡប់ឲ្យរៀងសັບគ្រឿងគ្នាបន្តិចហើយយើងចាប់ដើមបាគ្របករោបាដើម្បីបារងាស់វាចោលបន្តិចសិនឲ្យកធីយើងបាសាច់វាឆ្អិនល្អឥឡូវនេះដែរឃើញថាបាកធីយើងបាសាច់វាឆ្អិនល្អហើយបងប្អូនយើងទាំងអស់គ្នាសម្រាប់កធីដែរបាទបងប្អូនយើងទាំងអស់គ្នាបាចង់ដឹងឆ្អិនមិនឆ្អិនបងប្អូនយើងទាំងអស់គ្នាបាអាចមើលទៅលើសាច់វាបានហ្នឹងហើយសាច់វាឃើញថ្លាថ្លាហ្នឹងបាឆ្អិនល្អហើយឥឡូវនេះដែរយើងចាប់ផ្ដើមបាដាក់ជាមួយនឹងម្រះព្រៅមកឥឡូវនេះដែរបាទយើងចាប់ផ្ដើមបាឆាឲ្យម្រះព្រៅយើងបារៀងស្លោកបន្តិចទៅឃើញថាបារបៀបបាឆាក្តៅកធីខ្ញុំក៏មានតែប៉ុណ្្នឹងដែរហើយបើមានអីបាខុសឆ្គងត្រង់ណាដែរអត់សមរម្យសូមបងប្អូនយើងទាំងអស់គ្នាបាទជួយខាងតៃអភ័យទោសខ្ញុំផងហើយបងប្អូនយើងទាំងអស់គ្នាបាទក៏អាចបាទសាកធ្វើនៅបាទកាធីឆាក្តៅនេះបាទហូបខ្លួនឯងបានដែរហើយបើមានរសជាតិមិនគំភ្លេចបាទជួយខមមិននៅក្រោមវីដេអូនេះម្នាក់មួយផងហើយអរគុណច្រើនដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាស្រាប់ការចូលមកទស្សនានៅវីដេអូមួយនេះបើសិនជាការនិយាយស្ដីក៏ដូចជាបាទរបៀបបាទធ្វើនៅបាទកាធីឆាក្តៅខ្ញុំបាទមានអីខុសឆ្គងត្រង់ណាដែរពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទមើលមកអត់សមរម្យសូមពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទជួយខាងតៃអភ័យទោសខ្ញុំផងហើយវីដេអូនេះដែរសូមពឹងឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាកុំភ្លេចបាទជួយ follow page ក៏ដូចជាជួយ share វីដេអូនេះម្នាក់មួយផងហើយជាចុងក្រោយនេះដែរខ្ញុំបាទ Bentley គ្រប់ជ្រាបលាជួបគ្នានៅវីដេអូថ្មីទៀតអរគុណច្រើនដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាសម្រាប់ការចូលមកទស្សនានៅវីដេអូមួយនេះអរគុណច្រើន